ញញុំប្រិយមិត្តទូរទស្សន៍ខ្ជិលមេតិការពុទ្ធមានទាំង3ដែលខ្ញុំគណៈអាធិការបានពុទ្ធប្រគិននិងចម្រើនពោជូនមុននេះសូមបញ្ចប់បណ្េះទាញចំណាប់អារម្មណ៍ប្រិយមិត្តទូរទស្សន៍ខ្ជិលសាជាថ្មីមកចាប់អារម្មណ៍ជាមួយនឹងវេទិកាពភាសាគ្នាសម្រាប់រាត្រីនេះដែលយើងបានអញ្ជើញវគ្គមេនកិត្តិយសចូលមកដល់បន្ទប់ផ្សាយរបស់ទូរទស្សន៍ព្រះអាទិត្យកម្ពុជាហើយគឺលោកម៉ូនសារ៉ាត់និងធ្វើការពភាសាគ្នាជុំវិញករណីនេះពុទ្ធមានចែងពីតុលាការក្រុងភ្នំពេញរបស់របបលោកហ៊ុនសែនបានបញ្ជាក់ពុទ្ធមានថាករណីជំនុំជម្រះក្តីលោកកឹមសុខាចុះលេខ6400កនេះគឺបានបញ្ជូនដល់ដៃតុលាការដល់ដៃអង្គជំនុំជម្រះនៅថ្ងៃទី2ធ្នូនេះក៏ប៉ុន្តែយើងរកមើលលិខិតដើមដីការនៃការបញ្ជូនលោកកឹមសុខាទៅជំនុំជម្រះក្តីមិនឃើញទេឃើញតែសេចក្តីប្រកាសពើដែលមានរបស់តុលាការដូច្នេះសំណួរក្នុងការធ្វើការពិភាក្សាគ្នានៅក្នុងប្រធានបទនារីត្រីនេះយើងសួរថាតើតុលាការរបបលោកហ៊ុនសែនអាចលៀងខ្លួនបានជ្រះទេក្នុងករណីធ្វើការឧបកិច្ចក្តីលោកកឹមសុខាជំនុំជម្រះក្តីលោកកឹមសុខាឲ្យជ្រះអំពីករណីនៃការចោទប្រកាន់ថាលោកកឹមសុខាបានប្រព្រឹត្តទុច្ចរិតជាតិនោះអាចនឹងធ្វើឲ្យសហគមន៍អន្តរជាតិជឿបានទេបើករណីសិបនិមិត្តឧបកិច្ចបញ្ចប់រឿងយ៉ាងដូចនេះហើយបើទុកណាតុលាការបានធ្វើការជំនុំជម្រះលោកកឹមសុខាតាមនីតិវិធីឧបកិច្ចរបស់ពួកគេយ៉ាងណាក៏ដោយចុះក៏ប៉ុន្តែតុលាការរបស់របបលហ៊ុនសែនអាចនឹងមិនមានមធ្យោបាយដើម្បីស្រាយបំភ្លឺឲ្យប្រជាពលរដ្ឋខ្មែរមានទំនុកចិត្តមកលើប្រព័ន្ធតុលាការរបស់របបលហ៊ុនសែននេះទេលោកមាញ់សារ៉ាត់ប្រធានបទរបស់យើងថាតើតុលាការរបបក្រុងភ្នំពេញអាចលៀងជំរះការចោទប្រកាន់ករណីក្បត់ជាតិមើលលើលោកកឹមសុខាបានជ្រះដែរឬយ៉ាងណាប្រសិនបើតុលាការដើរនីតិវិធីរបស់ខ្លួនតាមរយៈឧបកិច្ចយ៉ាងដូចនេះសូមជួយលោកមាញ់សារ៉ាត់សូមក្រៅថ្លែងមកគុំប្រជាជនបើយើងមើលតើតាមដំណើរការនឹងនីតិវិធីដែលប្រព័ន្ធតុលាការស្រុកខ្មែរកំពុងតែបំភាន់ភ្នែកមហាជននៅទីនេះមិនមែនត្រឹមតែថាมันអាចលាងជំរះនៅអវ័យដែលកំពុងតែប្រឡប់ប្រឡាក់នឹងភាពកខ្វក់របស់រដ្ឋាភិបាលលោកហ៊ុនសែនដែលកំពុងតែយកតុលាការមកធ្វើជាឧបករណ៍នយោបាយរបស់គាត់នឹងទេផ្ទុយទៅវិញការធ្វើជាខែលឬក៏យកមកធ្វើជាឧបករណ៍នយោបាយរបៀបនេះប្រព័ន្ធតុលាការនិងប្រព័ន្ធយុតិធម៌របស់កម្ពុជានឹងកាន់តែមានភាពស្មុគ្រោកនិងកាន់តែបង្ហាញអំពីភាពអាក្រក់ជួជាតិដែលធ្វើឲ្យបាត់បង់នៅជំនឿទៅលើប្រព័ន្ធតុលាការមួយនេះអញ្ចឹងការខំព្យាយាមចេញសេចក្តីជូនដំណឹងដែលយើងមើលឃើញទាំងអស់គ្នាហើយគឺជាសេចក្តីជូនដំណឹងមួយបំភាន់ក្នុងន័យចង់បង្ហាញអន្តរជាតិថាបានបង្កឬក៏បង្កើតបរិយាកាសបន្ធូរបន្ថយឬក៏បង្ហាញជំហរនៃការផ្លាស់ប្ដូររបៀបគ្រប់គ្រងផ្នែកការដើម្បីប្រគល់បរិយាកាសនេះឲ្យទៅធ្លាក់ចូលទៅក្នុងប្រព័ន្ធតុលាការដោយយុត្តិធម៌អីជាដើមហ្នឹងក្នុងគោលបំណងចង់បានការយកចិត្តទុកដាក់ពីសហគមន៍អឺរ៉ុបដែលគេកំពុងតែដាក់សម្ពាធទាក់ទងទៅនឹងការជំរុញឲ្យរដ្ឋាភិបាលបដូរអរិយប័តមកមើលឬក៏ធ្វើឲ្យកម្ពុជាស្ថិតនៅក្នុងបរិយាកាសប្រជាធិបតេយ្យឬក៏ការកសាងបរិយាកាសប្រជាធិបតេយ្យឡើងវិញអីជាដើមក៏ប៉ុន្តែនៅក្នុងករណីដែលយើងឃើញសេចក្តីប្រកាសព័ត៌មាននេះយើងក៏អាចសម្លឹងមើលធ្លុះអំពីវិធានការឬក៏ល្បិចកលរបស់លោកហ៊ុនសែនដែរថាវាគ្រាន់តែជាមធ្យោបាយមួយ
ក្នុងការលេងល្បែងពន្យាពេល13ទី1ឲ្យសហគមន៍អឺរ៉ុបមើលឃើញថាជំហររបស់រដ្ឋាភិបាលមានចេតនាឬក៏មានឆន្ទៈនៅក្នុងការធ្វើការផ្លាស់ប្ដូរកែតម្រូវឬក៏លំអបរិយាកាសឡើងវិញហើយទី2ក៏ចង់ធ្វើឲ្យមានការបន្លាយពេលវេលាសមរម្យមួយពីព្រោះយើងដឹងទាំងអស់គ្នាហើយថាថ្ងៃទី12ខាងមុខនេះគឺជាថ្ងៃអវសាននៃថ្ងៃកំណត់របស់សហគមន៍អន្តរជាតិដែលគេកំណត់ថារដ្ឋាភិបាលត្រូវតែធ្វើអ្វីទៅតាមការទៀមទារបស់សហគមន៍អឺរ៉ុបអញ្ចឹងបើសិនជាយើងមើលទៅលើបរិបទនេះយើងឃើញថាលោកហ៊ុនសែនគាត់ព្យាយាមយកតែរឿងការចោទប្រកាន់របស់មេគណៈបក្សសង្គ្រោះជាតិហ្នឹងឲ្យចូលមកក្នុងរង្វង់នៃចំណាប់អារម្មណ៍របស់មតិសាធារណៈតែប៉ុណ្ណឹងទេក៏ប៉ុន្តែបើនិយាយអំពីការលាងឲ្យជ្រះនៅមន្ទិលសង្ស័យឬក៏អាចដោះបញ្ហាវិបត្តិនយោបាយនៅកម្ពុជានៅទីនេះយើងទាំងអស់គ្នានៅតែជឿថាมันអាចទៅរួចទេបើទោះជាលោកហ៊ុនសែនព្យាយាមចង់យកលោកប្រធានកឹមសុខាទៅកាត់ក្តីក៏កម្មវិធីឬក៏ដំណើរការនៃការកាត់ក្តីនេះវាមិនមែនជាការកាត់ក្តីដោយសុចរិតយុត្តិធម៌ទេហើយក៏នឹងមិនអាចកាត់បានទៀតបើផ្អែកទៅតាមការប្រកាសព័ត៌មាននឹងថាគេបានសិក្សានិងបានស៊ើបអង្កេតទៅថាមានតម្ងន់ឬក៏មានភស្តុតាងគ្រប់គ្រាន់ក្នុងការដាក់បទចោទទៅលើលោកប្រធានកឹមសុខាអីជាដើមក៏ប៉ុន្តែយើងចង់តែមើលលើអង្គហេតុនៃការចោទប្រកាន់លោកប្រធាននៅថៃជាជនក្បត់ជាតិនេះគឺវាតាក់ទងទៅនឹងបទចោទមួយធ្ងន់ត្រង់ថាមានករណីសន្តិភាពជាមួយនឹងបរទេសអញ្ចឹងនៅក្នុងចំណុចនេះបើសិនជាកាត់ក្តីលោកប្រធានកឹមសុខាវាត្រូវតែមានសាក្សីឬក៏ត្រូវតែមានចង់ចោទដតីទៀតដែលតាក់ទងទៅនឹងអង្គហេតុដែលថាលោកប្រធានកឹមសុខាមានសន្តិភាពដែលនៅពេលនោះរដ្ឋាភិបាលកម្ពុជានឹងបានចោទសហរដ្ឋអាមេរិកជាអ្នកនៅពីក្រោយខ្នងហើយយើងមិនដឹងថាតើការកាត់ក្តីនេះគ្រាន់តែធ្វើជាករណីឧបកិច្ចដើម្បីបញ្ចប់សំណុំរឿងហើយផាត់ចោលអ្នកដែលជាប់ទាក់ទិនជាមួយនឹងការចោទប្រកាន់ដោយជាសហរដ្ឋអាមេរិកអីជាដើមនឹងយ៉ាងណាទេដូចមកស្រាប់ថ្មីមកចង់ទាញចំណាប់អារម្មណ៍កាត់ប្រសាសន៍លោកតនេះបន្តិចក្នុងករណីដែលចោទអាមេរិកថានៅពីក្រោយខ្នងនៃអំពើក្បត់ជាតិនោះមូលហេតុអ្វីនៅថ្ងៃដែលលោកប៉ាត្រីកម៉ាហ្វីកាន់លិខិតពីច្បាប់របស់លោកប្រធានាធិបតីដូណាល់ត្រាំទៅជួបនាយករដ្ឋមន្ត្រីហ៊ុនសែនម៉េចក៏ហ៊ុនសែនមិនប្រាប់ប៉ាត្រីកម៉ាហ្វីថាករណីពាក្យពន់នឹងរឿងតឡាការក្តីកឹមសុខាដោយសារអាមេរិកនៅពីក្រោយខ្នងប៉ុន្តែផ្ទុយនឹងការជំរាបមកសហរដ្ឋអាមេរិកហ៊ុនសែនបានធ្វើការសម្របសម្រួលឯកភាពទៅនឹងទំនាក់ទំនងរកម្មរកុសរវាងសហរដ្ឋអាមេរិកនិងរដ្ឋាភិបាលខ្មែរនឹងរឿងចំណុចទី1ចំណុចទី2ហ៊ុនសែនក៏បានឆ្លើយតបមកខាងរដ្ឋាភិបាលសហរដ្ឋអាមេរិកនេះយ៉ាងប្រប៉ាប់ចាប់ប្រផងថាព្រមបង្កើតគណៈកម្មការកិច្ចការបរទេសមួយសហការគ្នាទៅវិញទៅមកប៉ុន្តែរឿងករណីជាប់ប្រកាន់លោកគឹមសុខាហាក់បីដូចជាបិទចោលក៏ប៉ុន្តែរឿងអាចកំបាំងមួយទៀតមូលហេតុអ្វីក្រោយពីប៉ាត្រិកម៉ាហ្វីបានជួបនាយករដ្ឋមន្ត្រីហ៊ុនសែនតាំងពីថ្ងៃនោះម្ដងថ្ងៃនេះបាត់សញ្ញានាយករដ្ឋមន្ត្រីបាត់មុខឃើញតែសម្ដែងតាម Facebook ម្ដងម្កាលតើវាអាចមានជុលណាមួយចាក់ឲ្យហ៊ុនសែនលែងហាមឺតរួចឬក៏វាអាចមានអាចកំបាំងអីមួយដែលហ៊ុនសែនចោទអាមេរិកដល់កម្រិតធ្ងន់ធ្ងរមួយអាមេរិកពុំមានដល់កម្រិតចុងក្រោយធ្វើឲ្យហ៊ុនសែនហាមឺតមិនរួចនៅសងំស្ងៀមហើយសម្របសម្រួលបញ្ជាទៅតាមរយៈតេឡេការដុល្លាររបស់គាត់ឲ្យចេញសេចក្តីប្រកាសព័ត៌មានជំនួយជំនះលោកកឹមសុខាសូមជើញលោកមកស្រាប់បើយើងមើលទៅតាមព្រឹត្តិការណ៍ដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាយើងអាចកំណត់បានឬក៏យើងអាចមើលឃើញច្បាស់ថា
ក្រុមរឿងដែលលោកហ៊ុនសានប្រឌិតឡើងតាំងពីការចាប់ប្រកាន់រហូតដល់រំលាយគណៈបកសង្គ្រោះជាតិឬក៏ធ្វើទុកបុកម្នេញដល់សកម្មជននិងថ្នាក់ដឹកនាំរបស់គណៈបកគឺគ្មានអ្វីក្រៅពីយុទ្ធសាស្ត្រដែលលោកហ៊ុនសានខ្លាចចាញ់ឬក៏ខ្លាចបាត់បង់អំណាចនៅពេលដែលយើងត្រូវប្រកួតគ្នានៅលើសីវៀនប្រជាធិបតេយ្យដែលយើងបំរុងនឹងមានឱកាសប្រកួតគ្នានៅក្នុងឆ្នាំ2018កន្លងទៅនេះដូច្នេះយុទ្ធនាការឬក៏វិធីទាំងឡាយរបស់លោកហ៊ុនសែនក្នុងការបំផ្លាញគូប្រកួតរបស់លោកនឹងគឺមានវិធីតែមួយគត់ទោះបីជាគាត់ក៏យល់ឃើញថាការរំលាយគណៈបកសង្គ្រោះជាតិនេះគឺជាវិធានការដែលគ្រោះថ្នាក់បំផុតសម្រាប់ជីវិតនយោបាយរបស់គាត់មែនហើយនឹងការដាក់បទចោទដែលតាក់ទងទៅនឹងធ្វើឲ្យតុលាការរបស់គាត់នឹងមានសមត្ថកិច្ចអាចរំលាយគណៈបកនេះបានទាល់តែដាក់បទចោទនឹងឲ្យធ្ងន់ក៏ប៉ុន្តែជាសំណាងអាក្រក់និងវាសនាអាក្រក់របស់លោកហ៊ុនសែនគាត់ដាក់បទចោទនឹងវាហួសហេតុពេករហូតទៅដល់តាក់ទិនទៅដល់អ្នកដែលនៅពីក្រោយខ្នងឬក៏អ្នកដែលលោកហ៊ុនសែនចោទថានៅពីក្រោយខ្នងនឹងមានជាប់តាក់ទិនទៅនឹងបទល្មើសនេះវាធំហួសពីអ្វីដែលលោកហ៊ុនសែនត្រូវធ្វើដូច្នេះមកដល់ចំណុចនេះគឺលោកហ៊ុនសែនជាប់ចំណងខ្លួនឯងវិញថាប្រសិនបើសហភាពសហរដ្ឋអាមេរិកជាអ្នកនៅពីក្រោយខ្នងអំពីបទល្មើសក្បត់ជាតិដែលបានបង្កើតឬក៏បានរៀបចំឡើងដើម្បីផ្ដួលរំលំរដ្ឋាភិបាលហ្នឹងទី1ស្ថានទូតអាមេរិកខ្លួនឯងដែលជាស្ថានទូតរបស់ប្រទេសក្បត់ជាតិដែលមានចេតនាបំផ្លាញកម្ពុជាมันអាចមកត្រូវឲ្យនៅទៅតឹងទឹះឬក៏ទឹះមុខរបស់លោកហ៊ុនសែនតទៅទៀតទេឬក៏ម្យ៉ាងទៀតមន្ត្រីទូតទាំងឡាយនឹងប្រហែលជាត្រូវបណ្ដេញចេញពីប្រទេសកម្ពុជាឬក៏ក្នុងចំណាត់ការមួយតឹងរ៉ឹងពីរដ្ឋាភិបាលរបស់លោកហ៊ុនសែនហើយក៏ប៉ុន្តែលោកហ៊ុនសែនវ័យខ្សែ2ទាំងទី1ខំថ្នមដៃគូអភិវឌ្ឍហើយនឹងខំថ្នមមហាអំណាចដើម្បីឲ្យនៅខាងជាមួយខ្លួនហើយនឹងពេលខ្លះច្រានសហរដ្ឋអាមេរិកដើម្បីបំផន់សាធារណមតិជាពិសេសបំផន់ពលរដ្ឋខ្មែរថាអាមេរិកនេះហើយគឺជាសត្រូវគឺជាអ្នកដែលបង្កវិនាសកម្មដល់កម្ពុជាតែទីបំផុតលោកហ៊ុនសែនបានលុតជង្គង់នៅចំពោះមុខអាមេរិកហើយថាខ្លួននឹងព្យាយាមរកដំណោះស្រាយណាមួយដើម្បីចងសម្ព័ន្ធភាពជាមួយនឹងសហរដ្ឋអាមេរិកឡើងវិញដោយមិនបានគិតថាអ្វីដែលខ្លួនមិនទាន់ឥរិយាបថចំពោះអាមេរិកហ្នឹងគឺជាការធ្វើឬក៏ផ្ទុយជាមួយនឹងបទចោទរបស់តុលាការដែលរដ្ឋាភិបាលកម្ពុជាហ្នឹងចោទអាមេរិកថាជាអ្នកដែលនៅពីក្រោយខ្នងអំពើក្បត់ជាតិរបស់លោកប្រធានកឹមសុខាអរគុណលោកមនសរតតើលោកហ៊ុនសែនពន្ទន់អេរយាបតលូតជង្គង់ប៉ុណ្ណេះអាចលុបលាងកំហុសដែលចោទថាអាមេរិកនៅពីក្រោយខ្នងនៃអំពើក្បត់ជាតិនឹងបានទេប៉ុន្តែសំណួរបន្ថែមទៅលើសំណួរមួយនេះត្រង់ថាមូលហេតុអ្វីបានហ៊ុនសែនស្ងាត់ខ្លាំងម្ល៉េះក្រោយពីប៉ាត្រិកម៉ាហ្វីហុចសម្បត្តិពីច្បាប់ទៅដល់ដែរហ្នឹងព្រោះពីដើមមិញហ៊ុនសែនហាក់បីដូចជាខ្លាំងណាស់ដូចជាកូនខ្លាអញ្ចឹងហើយមែនទេអូខ្លាទៀតផងហើយមានកូនខ្លាមានហ៊ីងអីជាដើមហ្នឹងហ៊ីងហ្នឹងថាមិនបលែងដែរទេឲ្យតែអាមេរិកហ៊ានងើបគឺហ៊ីងក្រោតភ្លាមឡើយហើយយកកំភ្លើងយករត់ក្រោះអីមករហូតដល់ប្រជាពលរដ្ឋខ្មែរអ្នកលេងបណ្ដាញសង្គម Facebook នៅពីហ្នឹងគេយកហ៊ីងមកតំបុតអីមកដាក់អាំងអីអញ្ចឹងខ្លះដើលីត្រៀងខេតអីខ្លះលីស្តូបជែកអីថាជាកំភ្លើងច្បាំងជាមួយនឹងអាមេរិកអីអញ្ចឹងនៅពេលនេះយើងឃើញថាទាំងហ៊ីងទាំងមីខ្លាអូខ្លាហ្នឹងក៏ហាក់បីដូចជាស្ងាត់មិនឃើញមានការបញ្ចេញមតិយោបល់អីទេមូលហេតុអ្វីអាចកំបាំងអីនៅពីក្រោយលិខិតពីសម្លឹកហ្នឹងមកដល់ពេលនេះមិនមានអ្នកណាមួយមានធ្វើការសន្និដ្ឋានបានទាំងអស់ចំនួនពលសុំជើញលោកសន្តិថាជាលក្ខណៈទេសនានយោបាយ
កណារកូនយើងនៅតែយល់ឃើញថាលោកហ៊ុនសែនបានដើរមកដល់ច្រកមួយដែលទល់ចិញ្ចាំងមែនទែនហើយបើសិនជាយើងនិយាយអំពីដំណោះស្រាយការទូតជាពិសេសគឺតាក់ទងទៅនឹងការចោទប្រកាន់សហរដ្ឋអាមេរិកហើយនឹងតាក់ទងទៅនឹងការរំលាយគណៈបកសង្គ្រោះជាតិដែលយើងទាំងអស់គ្នាដឹងថាការរំលាយគណៈបកសង្គ្រោះជាតិនេះគឺជាអំពើដែលធ្វើឡើងដោយផ្ទុយជាមួយនឹងច្បាប់ទាំងស្រុងហើយវាជាបទល្មើសរបស់លោកហ៊ុនសែនទៅវិញទេដែលក៏ក្លឿនបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សិទ្ធិនយោបាយហើយនិងដល់ដំណើរការនៃប្រជាធិបតេយ្យដែលបានធានាដោយច្បាប់រដ្ឋធម្មនុញ្ញហើយជាពិសេសបានធានាដោយសន្ធិសញ្ញាអន្តរជាតិមួយដែលយើងហៅថាសន្ធិសញ្ញាទីក្រុងប៉ារីសហ្នឹងដែលកម្ពុជាត្រូវធានានៅបរិយាកាសប្រជាធិបតេយ្យសេរីពហុបកក៏ប៉ុន្តែលោកហ៊ុនសែនបានប្រើអំណាចផ្ដាច់ការរបស់ខ្លួនដើម្បីបំផ្លាញឬក៏កំទេចដៃគូប្រកួតនយោបាយរបស់គាត់នៅទីនេះអញ្ចឹងសរុបសេចក្តីមកដល់ស្ថានភាពដែលលោកហ៊ុនសែនបានចុះមាត់ស្ងាត់មកដល់ពេលនេះគឺយើងដឹងច្បាស់ហើយថាទីប្រឹក្សារបស់លោកហ៊ុនសែនទាំងអ្នកច្បាប់ទាំងអ្នកជំនាញខាងបច្ចេកទេសនយោបាយទាំងអស់គ្នានឹងគឺឆ្វេងដៃឆ្វេងជើងដើម្បីរកលទ្ធភាពមួយណាដើម្បីដោះស្រាយបញ្ហាមួយដែលលោកហ៊ុនសែនបានចង់សម្លាប់មកនៅទីនេះនៅក្នុងន័យនេះប្រសិនបើលោកហ៊ុនសែនរកវិធីណាដើម្បីដោះស្រាយឬក៏ទម្លាក់ចោលការចាប់ប្រកាន់ឬក៏ត្រូវតែកាត់ទោសលោកប្រធានក្រុមសុខាននៅពេលនេះវាមានជម្រើសកាលណាតែទម្លាក់ចោលបទចោតរបស់អ្វីដែលកំពុងតែកើតឡើងនេះធ្វើឲ្យដំណើរការឬក៏ធ្វើឲ្យគណៈបក្សសង្គ្រោះជាតិរស់ឡើងវិញដោយស្វ័យប្រវត្តិអាហ្នឹងរឿងទី1ហើយការដែលរស់ឡើងវិញដោយស្វ័យប្រវត្តិហ្នឹងមិនមែនរស់តែស្ថាប័នគណៈបក្សទេគឺទាំងរចនាសម្ព័ន្ធទាំងអ្នកដែលត្រូវគេចោទឬក៏អ្នកដែលត្រូវគេបិទសិទ្ធិនយោបាយទាំង118អ្នកឯទីដើមហ្នឹងគឺត្រូវមានគេហៅនីតិសម្បទាពេញលេញមកវិញអាហ្នឹងបើសិនជាទម្លាក់ចោលការចាប់ប្រកាន់ក៏ប៉ុន្តែបើសិនជាយកទៅកាត់ទោសដោយកាត់ឲ្យមានទោសក្បត់ជាតិពិតប្រាកដនៅពេលនោះគណៈបក្សសង្គ្រោះជាតិនឹងត្រូវរលាយសហរដ្ឋអាមេរិកក៏ជាប់ទាក់ទិនជាមួយនឹងអំពើក្បត់ជាតិដែលនៅពីក្រោយខ្នងលោកកឹមសុខាដែរហើយលោកកឹមសុខាក៏នឹងត្រូវជាប់តែពន្ធនាគារបន្តទៅទៀតដែលមិនអាចអូខេលោកមួយស្រាប់ត្រង់ចំណុចនេះសំខាន់តើតុលាការហ៊ានសន្និដ្ឋានជំនុំជម្រះក្តីឲ្យលោកកឹមសុខាក្បត់ជាតិទេបើជំនុំជម្រះថាលោកកឹមសុខាក្បត់ជាតិគឺត្រូវរអង្គហេតុដែលយកមកជាភឿតាងយកមកដាក់បន្ទុកថាកឹមសុខានឹងបានក្បត់ជាតិមែនហើយភឿតាងដែលយើងឃើញរយៈពេល2ឆ្នាំកន្លងមកនេះមានតែវីដេអូឯកសារមួយគត់ដែលកឹមសុខានិយាយជាសាធារណៈបត់ចោតមួយដែលចោតប្រកាន់ថាក្បត់ជាតិបានលុះត្រាតែជាការប្រព្រឹត្តនឹងជាសម្ងាត់ជាមួយនឹងបរទេសប៉ុនកឹមសុខានិយាយក្នុងវេទិកាសាធារណៈហើយវីដេអូឯកសារមួយប៉ុណ្ណឹងយកមកចោតកឹមសុខាហើយចោតជៀបនឹងអាមេរិកថានៅពីក្រោយទៀតហើយយើងមើលមិនមែនជៀបតែត្រឹមអាមេរិកទេជៀបកាណាដាជៀបអូស្ត្រាលីព្រោះតែថ្លែងនៅក្នុងប្រទេសអូស្ត្រាលីហើយនឹងអាចអូស្ត្រាលីនឹងផ្ដល់ទឹកដីឲ្យកឹមសុខាបើព្រឹទ្ធអំពើក្បត់ជាតិដូច្នេះប្រទេសមហាអំណាចធំធំ2 3នឹងប្រហែលជាគេមិនសុខចិត្តទេតាមមើលដូច្នេះហើយបានយើងមើលឃើញថាក្រោយពីលិខិតពីច្បាប់របស់ប៉ាត្រីម៉ាហ្វីនឹងកឹមសុខាអនហ៊ុនសែនស្ងាត់មកដល់ថ្ងៃនេះនោះអញ្ចឹងថាតើតឡាកាអាចហ៊ានជំនុំវិនិច្ឆ័យឲ្យលោកកឹមសុខាជៀបទូសក្បត់ជាតិទេបើជៀបទូសក្បត់ជាតិអាចគេនឹងរោច្រកមួយថាគេកាត់ទូសជាស្ថាពរឲ្យប៉ុនស្នើសុំឲ្យព្រះមហាក្សត្រលើកលែងទូសក៏ប៉ុន្តែតាមការលើកឡើងរបស់លោកសុគន្ធរៈលងកាលពីល្ងាចមិញបើសិនជាទូសក្បត់ជាតិមួយទាំងមូលយកព្រះមហាក្សត្រមកធ្វើឧបករណ៍លើកលែងនេះក៏ក្បត់ជាតិបានអ្នកនោះក៏ក្បត់ជាតិបានទូសក្បត់ជាតិនេះវាលែងជារឿងអីសំខាន់ណាស់ព្រោះព្រះមហាក្សត្រអាចលើកលែងបានគ្រប់តពេលហ្នឹង
ប៉ុន្តែយើងទាញចំណាប់អារម្មណ៍ទៅខ້ອຍក្រោយបន្តិចបើសិនជាគឺថាព្រះមហាក្សត្រលើកលែងទោសនឹងរួចទោសបានមិនក៏មិនរួចខៀវសំផនផងទៅមិនក៏មិនរួចដូនជាផងទៅមិនក៏មិនរួចដូចផងទៅមិនក៏មិនរួចអៀងសេរីអៀងធីរិទ្ធផងទៅមិនក៏មិនរួចមាសមុតផងទៅដូច្នេះអារឿងទូក្បត់ជាតិនឹងអញ្ញាយុកាលមិនមកឈប់បានត្រឹមព្រះមហាក្សត្រលើកលែងទូទេបើសិនជាឈប់បានមិនក៏យកខៀវសំផនមកកាត់ទូទៅអីបើព្រះមហាក្សត្រលើកលែងទូតាំងពីទូសវត90មកម្លេះនោះដូច្នេះត្រង់ចំណុចនេះលោកមួយចរិតអាចធ្វើការសន្និដ្ឋានបានទេថាហ៊ុនសែននឹងកាត់ទូកឹមសុខាតឡាការហ៊ុនសែនចុះយើងហ៊ុនសែននៅបជាយើងហៅថាហ៊ុនសែនចុះតើហ៊ុនសែនអាចឲ្យតឡាការកើតកាត់ក្តីកឹមសុខាជៀបទូក្បត់ជាតិទេបើជៀបទូក្បត់ជាតិជៀបអាមេរិកផងបើជៀបអាមេរិកផងហ៊ុនសែនមកអាមេរិកបានទេ2020សូមជឿកណ្ដាលនៃគុណរឿងទាំងអស់នេះហើយដែលយើងអាចធ្វើការសន្និដ្ឋានអំពីភាពស្ងាត់យើងហៅថាលោកហ៊ុនសែនចប់មាត់ចប់កដែលមិនអាចនិយាយអ្វីរួចនៅត្រង់នេះគឺលោកហ៊ុនសែនហ្នឹងបានដើរមកដល់ចំណុចមួយដែលថាចងចំណងខ្លួនឯងឬក៏រណ្ដៅមួយជីយ៉ាងជ្រៅសម្រាប់ដាក់គេទេក៏ប៉ុន្តែតាមពិតគឺធ្លាក់អន្ទាក់ហ្នឹងចូលខ្លួនឯងទៅវិញដូច្នេះលោកហ៊ុនសែនដកអត់ចេញពីចំណុចនេះមានតែវិធីមកដល់ថ្ងៃនេះមានតែមួយគាត់ដែលយើងអាចមើលឃើញគឺមានតែទម្លាក់ចោលបាត់ចោលទាំងអស់ហ្នឹងគឺទាំងចង់និយាយថាក្របខណ្ឌស្ថាប័ននយោបាយរបស់គណៈបក្សសង្គ្រោះជាតិគឺត្រូវតែមានដំណើរការត្រូវតែមានលទ្ធភាពថាធ្វើសកម្មភាពនយោបាយឡើងវិញទាំងនេះហើយគឺជាជំរើសមួយដែលលោកហ៊ុនសែនមិនដឹងថាតើលោកអាចទទួលយកបានឬក៏នៅពេលដែលគាត់កំពុងស្ងាត់មាត់នេះស្រួលមិនស្រួលដំណើរការនៃការផ្លាស់ប្ដូររបបលោកហ៊ុនសែនវាអាចកើតឡើងមុនពេលឬក៏បន្ទាប់ពីពេលវេលាកំណត់របស់សហគមន៍អឺរ៉ុបតាក់ទងទៅនឹង EBA សហរដ្ឋអាមេរិកតាក់ទងនឹង GSP អីជាដើមហ្នឹងអញ្ចឹងលោកហ៊ុនសែនកំពុងតែប្រឈមនៅក្នុងចំណុចនេះតែរឿងត្រង់ថាឲ្យតុលាការបញ្ជាឲ្យតុលាការក្រុងភ្នំពេញហ្នឹងកាត់ទោសលោកប្រធានក្រុមសុខាឲ្យទៅជាជនក្បត់ជាតិបានហើយនឹងរងចាំថាតើពេលណាដែលត្រូវបរិជ្ជទានអភ័យទោសដល់លោកប្រធានក្រុមសុខាហ្នឹងពេលវេលានិងអធិរវេលាដែលតុលាការអាចដំណើរការគឺវាផុតនៅពេលកំណត់របស់សហគមន៍អឺរ៉ុបដែលគេកំណត់ឲ្យត្រឹមតែថ្ងៃទី12ខែធ្នូនេះទេដូច្នេះអ្វីគ្រប់យ៉ាងគឺឈានមកដល់ដំណាក់កាលលោកហ៊ុនសែននឹងធ្វើអ្វីតាមអំពើចិត្តបើតាមភាសាចុងក្រោយរបស់អ្នកនាំពាក្យរបស់រដ្ឋាភិបាលដែលបាននិយាយក្តែងមកហាក់ដូចជាមិនខ្វាយខ្វល់អំពីសម្ពាធអន្តរជាតិហាក់ដូចជាមិនខ្វាយខ្វល់អំពីឆ្នាំបាយរបស់កម្មករហាក់ដូចជាមិនខ្វាយខ្វល់អំពីថាតើកម្ពុជាត្រូវគោរពនីតិរដ្ឋត្រូវគោរពច្បាប់ឬមិនគោរពច្បាប់អីទេសំខាន់គឺធ្វើយ៉ាងណាឲ្យអំណាចរបស់លោកហ៊ុនសែនគង់វង្សចំណុចនៅកន្លែងនេះអញ្ចឹងសម្រាប់សហគមន៍អឺរ៉ុបគេនឹងមិនបន្ធូរបន្ថយទេមកដល់ម៉ោងនេះគេនឹងមិនលែងល្បែងរបស់លោកហ៊ុនសែនដែលយកកម្ពុជាទាំងមូលយកប្រជាពលរដ្ឋកម្ពុជាមកធ្វើជាចំណាប់ខ្មាំងយកគណៈបកនយោបាយដែលស្របច្បាប់ដែលត្រូវបានគេរំលាយចោលនឹងមកធ្វើជាចំណាប់ខ្មាំងតវ៉ាដើម្បីសុំឲ្យរដ្ឋាភិបាលរបស់លោកហ៊ុនសែនរស់នៅបានស្របច្បាប់តទៅទៀតទេដូច្នេះគេនឹងមិនប្រឡែងដៃទេលោកមួយសរ៉ាត់យើងឃើញថាតឡាការចេញសេចក្តីប្រកាសពលរដ្ឋមានថ្ងៃនេះអំពីករណីនៃការបញ្ជូនលោកកឹមសុខាទៅជំនុំជម្រះប៉ុន្តែចេញតែសេចក្តីប្រកាសពលរដ្ឋមានប៉ុន្តែមិនឃើញដីការបញ្ជូនទៅជំនុំជម្រះហើយចេញក្នុងថ្ងៃតែមួយទេថ្ងៃទី2ធ្នូហើយថ្ងៃទី2ធ្នូនេះគឺថ្ងៃដែលហ៊ុនសែនជោគជ័យក្នុងការអ៊ូតអំណូតប្រវត្តិសាស្ត្រថាជាការបង្កើតរណសិរ្សដើម្បីរំដោះជាតិ
មិនតែថ្ងៃនេះនេះក្នុងថ្ងៃ2ធ្នូដដែលនេះមែនតែនទៅជាថ្ងៃឈប់សម្រាកទេថ្ងៃឈប់សម្រាករបស់របបក្រុងភ្នំពេញប៉ុន្តែតឡាកាបែរជាធ្វើការគ្មានសៅគ្មានអាទិត្យប្រហែលជាអាចនឹងមើលឃើញថាធេរវេលាថ្ងៃនេះ2ធ្នូមកដល់ហើយនៅសល់តែ10ថ្ងៃគត់តែប៉ុណ្ណោះដើម្បីបង្ហាញអន្តរជាតិតើក្នុងរយៈពេល10ថ្ងៃនឹងហ៊ុនសែនកែខ្លួនទឿនទេសំណួរទី1សំណួរទី2ហេតអាវីក៏បង្ហាញឯកសារតែមួយជ្រុងមិនក៏មិនបង្ហាញដីកាសាធារណៈឲ្យគេឃើញផងឧបកិច្ចប៉ុណ្ណេះអាចនឹងកសាងទំនុកចិត្តបានដល់កម្រិតណាដល់សហគមន៍អន្តរជាតិសំណួរ2 3ដល់លោកមួយសារៈសូមជឿញគេណាក្នុងចំណុចទាំងអស់នេះហើយដែលយើងមើលឃើញទៅតាមអានេះយើងមិនមែនតែសម្រាប់យើងជាអ្នកដែលមាននានាការនយោបាយប្រឆាំងជាមួយនឹងរបបផ្ដាច់ការហើយនឹងប្រឆាំងជាមួយនឹងតឡាកាអាយ៉ងរបស់ហ៊ុនសែនទេក៏ប៉ុន្តែយើងមើលឃើញថាល្បិចចាស់ដដែលរបស់របបហ៊ុនសែនដែលតែងតែប្រើគឺអូសពេលវេលានៅក្នុងស្ថានភាពមួយដែលតឹងតែងខ្លាំងគេធ្វើហាក់ដូចជាបន្ធូរបន្ថយឬក៏គេហៅថាបន្ធូរដៃក៏ប៉ុន្តែបន្តឹងជើងអញ្ចឹងរឿងលោកហ៊ុនសែនដែលស្ងាត់មាត់ក្នុងរយៈពេលនេះគឺគ្មានចេតនាណាដើម្បីដោះស្រាយវិបត្តិនយោបាយនៅទីនេះទេគឺធ្វើគ្រប់យ៉ាងឲ្យយើងបន្ធូរពេលវេលាហើយពេលវេលាដែលលោកហ៊ុនសែនរំពឹងខ្លាំងដែលចង់បានខ្លាំងនៅពេលនេះគឺគ្មានអ្វីក្រៅពីចង់ឃើញគណៈបកសង្គ្រោះជាតិបែកបាក់នឹងទេទោះបីជាគាត់បានរំលាយគណៈបកសង្គ្រោះជាតិគេថាគណៈបកយើងរលាយហើយក៏ដោយក៏ប៉ុន្តែលោកហ៊ុនសែនមើលមកគណៈបកសង្គ្រោះជាតិមិនទាន់មានសភាពរលាយអីបន្តិចសោះគឺយើងនៅតែមានរចនាសម្ព័ន្ធនឹងការគ្រប់គ្រងរឹងប៉ឹងដដែលចំណុចនេះហើយដែលលោកហ៊ុនសែនព្យាយាមរកវិធីណាដើម្បីឲ្យពេលវេលាអូសទៅសម្រាប់ឲ្យលោកប្រធានគមសខាបង្ហាញចំហដើម្បីឲ្យឃើញថាមានការប្រស្រាំជាមួយនឹងលោកប្រធានសំរះស៊ីនេះគឺចេតនារួមរបស់លោកហ៊ុនសែនក៏ប៉ុន្តែបើសិនជាដល់ថ្ងៃទី12លោកហ៊ុនសែនមិនឃើញអ្វីដែលជាបំណងរបស់គាត់ចង់ឃើញគឺការបែកបាក់ប្រស្រាំនឹងទេទោះបីជា EU គេត្រូវកាត់ផ្ដាច់ក៏លោកហ៊ុនសែនត្រូវតែបាទផ្សងព្រេងប្រឈមជាមួយនឹងឱកាសដែលគាត់នឹងជួបវាសនាអាក្រក់ទៅថ្ងៃក្រោយនឹងពីព្រោះយើងបានដឹងច្បាស់ហើយថាវាសនារបស់ជនផ្ដាច់ការនៅក្នុងទសវត្សរ៍នេះយើងឃើញថាមាន 4-5 ប្រទេសហើយដែលកំពុងតែឈានចូលទៅដល់ថ្ងៃអវសានរបស់គេជាបន្តបន្ទាប់នៅតែនៅក្នុងអាស៊ីយើងគឺនៅតែលោកហ៊ុនសែនមួយទេដែលនឹងជួបវាសនានឹងនៅថ្ងៃហ្នឹងហើយលោកហ៊ុនសែនរំពឹងថាពេលវេលានៃការអូសនេះធ្វើឲ្យគណៈបកសង្គ្រោះជាតិមានការបែកបាក់រួចហើយបង្កើតឲ្យមានគណៈបកដតីទៀតដែលអាចនឹងមានផ្នែកណាមួយនៃគណៈបកសង្គ្រោះជាតិអាចនឹងទៅចូលរួមក៏ប៉ុន្តែនឹងគឺជាការរំពឹងទុករបស់លោកហ៊ុនសែនក៏ប៉ុន្តែថ្នាក់ដឹកនាំរបស់គណៈបកលោកមួយស្រាប់ថ្មចង់កាត់ប្រសាសន៍លោកទាញសំនួរថយក្រោយវិញបន្តិចប្រសិនបើតុលាការជំនុំជម្រះក្តីតាមអ្វីដែលយើងទទួលបានជាសេចក្តីប្រកាសពើដូចមានពីតុលាការសាលាដំបងរាជធានីភ្នំពេញនេះក្រន្តែអោយលោកកឹមសុខាមានទូហើយស្នើព្រះមហាក្សត្រអោយលើកលែងទូតែប្រខៀងគណៈបកសង្គ្រោះជាតិទូដដែលអាចនឹងសហគមន៍អន្តរជាតិគេយល់ព្រមទេយើងប្រកាសណាស់ថាប្រជាពលរដ្ឋខ្មែរនឹងមិនរត់ទៅណាក្រៅពីគណៈបកសង្គ្រោះជាតិដែលពួកគាត់បានគ្រប់គ្រងទេប៉ុន្តែយើងមើលឃើញថាតើអន្តរជាតិគេអាចនឹងសម្របសម្រួលខ្លួនបានខ្លះទេពីព្រោះហ៊ុនសែនបានលើកលែងកឹមសុខាហើយពួកយើងមើលឃើញសហគមន៍អន្តរជាតិគេត្រូវការគណៈបកសង្គ្រោះជាតិមកវិញគេត្រូវការសិទ្ធិសេរីភាពនយោបាយមានត្រឹមតែគុំសខាមួយទេក្នុងនោះលោកអាចបញ្ជាក់បានទេថាសំណើ10ចំណុចរបស់លោកសំរងស៊ីដើម្បីឲ្យមានដំណោះស្រាយនយោបាយលោកអាចបញ្ជាក់អីបានខ្លះទេក្នុងចំណោមទាំង10ចំណុចនឹងសូមអញ្ជើញ
ចំណុចទាំងអស់នេះវាជារឿងមួយដែលយើងគួរតែយកមករំលឹកជាថ្មីម្ដងទៀតជាពិសេសគឺរំលឹកដល់ថ្នាក់ដឹកនាំនិងសកម្មជនជាពិសេសបងប្អូនប្រជាពលរដ្ឋខ្មែរដែលគាំទ្រគណៈបក្សសង្គ្រោះជាតិហើយនឹងនៅតែឈរជាមួយនឹងគណៈបក្សសង្គ្រោះជាតិជាពិសេសបងប្អូនដែលពីដើមមកមិនធ្លាប់មានជំនឿឬក៏មិនបានចូលរួមសកម្មភាពនយោបាយជាមួយគណៈបក្សសង្គ្រោះជាតិក៏ប៉ុន្តែក្រោយពីពេលឃើញជំហររឿងមមរបស់គណៈបក្សសង្គ្រោះជាតិដែលនៅថែរក្សាឆន្ទៈរបស់ប្រជាពលរដ្ឋម្ចាស់ឆ្នោតរហូតមកដល់ពេលនេះធ្វើឲ្យពួកគាត់នឹងបានចូលរួមចំណែកនិងធ្វើការវិភាគទានយ៉ាងច្រើនមកលើការគាំពៀទស្សនៈហើយនឹងជំហរដល់រឿងមមរបស់គណៈបក្សសង្គ្រោះជាតិអ្វីដែលខ្ញុំគណៈចង់ឆ្លៀតយកមកលើកនៅទីនេះថ្ងៃនេះក៏វាជាថ្ងៃខួប1ឆ្នាំនៃការបង្កើតឡើងនៃស្មារតីអង្គប្រជុំអាត់ឡង់តាដែលបានធ្វើការសម្រេចក្រោមស្មារតីរបស់គណៈចន្ទ្រៃទាំង15រូបលើ25ហ្នឹងគឺយើងបានមានសម្លេងភាគច្រើនបានជ្រើសរើសឬក៏តែងតាំងលោកប្រធានក្រោយពេលដែលលោកប្រធានបានលាលែងពីប្រធានបកហើយយើងក៏បានសុំដើម្បីសុំឲ្យលោកប្រធានមកធ្វើជាប្រធានស្ដីទីរបស់គណៈបក្សសង្គ្រោះជាតិអស់រយៈពេល1ឆ្នាំត្រឹមអញ្ចឹងលទ្ធផលក្នុងរយៈពេល1ឆ្នាំនេះបើងាកទៅលើស្ថានភាពនយោបាយហើយនឹងអ្វីដែលជាល្បិចដដាលដារបស់សហគមន៍របស់រដ្ឋាភិបាលឬក៏របស់លោកហ៊ុនសែនដែលតែងតែយកឈ្នះយកប្រៀបលើអ្នកប្រជាធិបតេយ្យក្នុងអាណត្តិកន្លងមកហ្នឹងគឺដោយវិធីនិងដោយល្បិចដដាលដានេះចំណុចនេះហើយដែលលោកប្រធានប្រើរយៈពេល1ឆ្នាំពេញជាមួយនឹងលោកជំទាវមុខសុខហួរធ្វើកិច្ចការការទូតអន្តរជាតិនិងបានបកអាក្រាតបកស្បែកមុខរបស់របបផ្ដាច់ការនេះដែលធ្លាប់តែយកប្រៀបយកជ័យជំនះលើអ្នកប្រជាធិបតេយ្យកន្លងមកណាធ្វើឲ្យអន្តរជាតិគេយល់ច្បាស់អំពីល្បិចកលដល់កខ្វក់របស់លោកហ៊ុនសែនដូច្នេះរឿងគ្រាន់តែថាដោះលែងលោកប្រធានគឹមសុខាមួយជាធ្នូជាមួយនឹងសម្ពាធអន្តរជាតិហ្នឹងគឺមិនបានលទ្ធផលអ្វីទាំងអស់ពីព្រោះអន្តរជាតិមិនមែនមើលតែលើលោកប្រធានគឹមសុខាម្នាក់ហើយក៏មិនបានមើលទៅលើតែសកម្មភាពរបស់លោកសំរងស៊ីម្នាក់ដែរគឺគេបានមើលទៅទស្សនវិជ្ជារួមនឹងដំណើរវិវត្តនៃប្រជាធិបតេយ្យពីព្រោះគេមិនបានមើលជាលក្ខណៈបុគ្គលទេក៏ប៉ុន្តែគេមើលជាប្រព័ន្ធពីព្រោះកម្ពុជាគឺត្រូវធ្លាក់ចូលទៅក្នុងការចាត់តាំងឬក៏ចាត់របៀបរបស់លោកហ៊ុនសែនដើម្បីបំបាក់ដើម្បីបំបែកដើម្បីគ្រប់គ្រងនិងគ្រប់សភាពការអញ្ចឹងអ្វីដែលកើតឡើងក្នុងរយៈពេលជាង20ឆ្នាំកន្លងមកនេះលោកប្រធានបានយកព្រឹត្តិការណ៍ទាំងអស់នោះមកនិយាយដដែលដដែលឲ្យបានសរសេរចេញជាលក្ខខណ្ឌចំហសម្រាប់ឲ្យអន្តរជាតិជួយឃ្លាំមើលជួយពិចារណាដើម្បីធានាឲ្យបានមកវិញនៅលទ្ធិប្រជាធិបតេយ្យមួយដ៏បរិសុទ្ធដ៏ពិតប្រាកដស្របតាមស្មារតីរបស់សន្ធិសញ្ញាទីក្រុងប៉ារីស1991អញ្ចឹងរឿងទាំងអស់នេះអន្តរជាតិគេមើលឃើញច្បាស់ណាស់តាំងពីក្រោយឆ្នាំ1997ក្រោយពីការធ្វើរដ្ឋប្រហារទម្លាក់អំណាចរបស់នរោត្តមរណរដ្ឋហើយការបំផ្លិចបំផ្លាញប្រព័ន្ធប្រជាធិបតេយ្យនៅកម្ពុជាដែលរៀបចំតាក់តែងគណៈកម្មការជាតិរៀបចំការបោះឆ្នោតតែគណៈបកប្រជាជនជាអ្នកគ្រប់គ្រងទាំងអស់ហ្នឹងគឺធ្វើឲ្យអន្តរជាតិភ្លឺភ្នែកដូច្នេះការលៀងរបស់លោកហ៊ុនសែនថាចង់លៀងឲ្យដោះលែងលោកប្រធានគឹមសុខាតែម្នាក់ក្នុងចេតនាដើម្បីឲ្យលោកប្រធានគឹមសុខាមានសិទ្ធិធ្វើនយោបាយហើយនឹងទាត់ចោលអ្នកដតីទៀតដែលនៅក្នុងរចនាសម្ព័ន្ធទាំងអស់ហ្នឹងគឺជាល្បិចនយោបាយដ៏រាក់កំផែលដែលអន្តរជាតិគេស្គាល់កយ៉ៅរបស់លោកហ៊ុនសែនច្បាស់ណាស់អញ្ចឹងលោកហ៊ុនសែនមិនអាចលៀងកាន់តែក្រៃថយក្រោយវិញបន្តិចលោកលើកឡើងអំពីការតស៊ូមួយឆ្នាំចុងក្រោយរបស់លោកសំរងស៊ីក្រោយពី
ស្មារតីអលិនតាដែលគាត់បានអញ្ជើញចូលមកដឹកនាំគណៈបកវិញក៏ប៉ុន្តែក្រៅពីការតស៊ូរយៈជារយៈពេលជាង20ឆ្នាំនិង1ឆ្នាំចុងក្រោយយ៉ាងស្វិតស្វាញរបស់លោកសំរងស៊ីនេះគាត់បានចេញជាតម្រុយអោយជាយុទ្ធសាស្ត្រនយោបាយ10ចំណុច3ថ្ងៃមុនរបបរបស់លោកអ៊ុនសែនចេញសេចក្តីប្រកាសព័ត៌មាននេះដល់ពូដូច្នេះតើលោកអាចរៀបរាប់ពីចំណុច10ចំណុចដែលលោកសំរងស៊ីបានលើកឡើងនឹងវាអាចធ្វើសម្បទានអោយអ្នកនយោបាយទាំងអស់គ្នានឹងងាកមកសម្របសម្រួលខ្លួនត្រៀមខ្លួនដើម្បីប្រកួតយកជ័យជំនះទេក្នុង10ចំណុចនឹងសូមអញ្ជើញអ្វីដែលយើងគួរតែមោទនភាពអានេះយើងត្រូវតែទទួលស្គាល់នៅសមត្ថភាពនយោបាយរបស់លោកប្រធានសំរងស៊ីក្នុងនាមយើងជាអ្នកដែលដើរតាមបន្ទាត់នយោបាយរបស់លោកហើយនឹងជាពិសេសយើងក៏បានឃើញដែរក្នុងរយៈពេល30ឆ្នាំដែលគណៈបកពីមុនមកយើងហៅថាអ្នកប្រជាធិបតេយ្យបានព្យាយាមរកគ្រប់វិធីដើម្បីធ្វើយ៉ាងណាយកឈ្នះលើរបបប្រជាការគឺយើងប្រើពេលវេលានឹងដោយប្រុងប្រយ័ត្នហើយនឹងយើងបានបាត់បង់ធនធាននឹងធ្វើឲ្យអ្នកដែលតស៊ូរួមតស៊ូអាជីពនយោបាយជាមួយយើងទាំងអស់គ្នានឹងមានមនុស្សច្រើនណាស់ដែលបានជួបនៅគ្រោះថ្នាក់អ្នកខ្លះរហូតដល់ជាប់គុកជាប់ច្រវាក់អ្នកខ្លះដល់បាត់បង់អាយុជីវិតអីជាដើមនឹងគឺជាបេសកកម្មដ៏វែងអន្លាយក៏ប៉ុន្តែសរុបសេចក្តីមកយើងបានឃើញច្បាស់ហើយថាការរួមរងរបស់គណៈបក្សសិទ្ធិមនុស្សជាមួយនឹងគណៈបក្សសំរងស៊ីដែលយើងច្បាច់ចូលគ្នាបានមកคล้ายទៅជាកម្លាំងមួយដ៏មុតស្រួចដែលយើងមើលឃើញថានេះគឺជាមធ្យោបាយដ៏ធំនិងមានប្រសិទ្ធភាពសម្រាប់យកជោគជ័យលើគណៈបក្សប្រជាជនឬក៏ពួករបបប្រជាការនឹងដោយគេមើលឃើញចំណុចដ៏ខ្លាំងរបស់យើងទីនោះហើយបានគេរំលាយយើងចោលអញ្ចឹងសរុបសេចក្តីមកក្នុងពេលដែលគេរំលាយយើងចោលក្នុងឆ្នាំដំបូងយើងនៅតែប្រកាន់ទស្សនៈមួយអហិង្សាដែលយើងមិនតបមិនតមិនឆ្លោះមិនឆ្លើយអីជាដើមហ្នឹងនឹងហើយគឺជាកន្លឹះមួយដែលធ្លាក់ចូលទៅក្នុងចំណុចដែលលោកហ៊ុនសែនគាត់ចង់បានបំផុតលោកហ៊ុនសែនគឺចង់បានអ្នកប្រឆាំងរបស់គាត់មិននិយាយលោកហ៊ុនសែនចង់បានអ្នកដែលប្រឆាំងជាមួយគាត់នឹងខ្លបខ្លាចស្ងាត់មាត់បាត់មាត់បាត់កជ្រករស់យកតែរួចខ្លួននឹងហើយគឺជាអ្វីដែលលោកហ៊ុនសែនចង់បានក៏ប៉ុន្តែក្រោយពីយើងមានសកម្មភាពយើងធ្វើយើងហៅថាសកម្មភាពអហិង្សាសកម្មនៅលើឆាកអន្តរជាតិជាពិសេសគឺធ្វើឲ្យយើងទាំងអស់គ្នានឹងបានឈានដល់ចំណុចមួយដែលថាលោកហ៊ុនសែនមិនអាចសងំស្ងៀមតទៅទៀតបានទេការដែលលោកហ៊ុនសែនមិនសងំស្ងៀមនឹងហើយដែលបន្តចង់ក្រោយនេះដែលគាត់ថាបំរុងបំបាក់ស្មារតីរបស់អ្នកគ្រប់គ្រងរបស់គណៈបក្សសង្គ្រោះជាតិតាមរយៈការគម្រាមកំហែងការចាប់ដាក់គុកចាប់ដាក់អីហ្នឹងគឺទាំងអស់ហ្នឹងក្នុងចេតនាមួយដើម្បីសម្លាប់ឬក៏បំបាក់ស្មារតីខ្មែរក៏ប៉ុន្តែទីបំផុតរយៈពេលដែលលោកហ៊ុនសែនបានព្យាយាមចង់ធ្វើអ្វីដែលគេហៅថាយុទ្ធនាការបំបាក់ស្មារតីនឹងវាត្រូវបរាជ័យវិញដោយសារពីចំណុចខ្សោយរបស់លោកហ៊ុនសែនថាមិនអាចឈរនៅទីនេះបានទេតែរឿងត្រង់ថាប្រសិនបើគណៈបក្សសង្គ្រោះជាតិត្រូវបានគេឬក៏លោកប្រធានគឹមសុខាត្រូវបានគេប្រកល់អំណាចឲ្យមកវិញឬក៏ត្រូវគេលើកលែងទៅឲ្យមកដឹកនាំវិញគឺចន្លោះហ្នឹងទៅអត់រួចទេទាល់តែធ្វើអ្វីគ្រប់យ៉ាងតាមសំណើរបស់លោកប្រធានទាំង10ចំណុចហ្នឹងអញ្ចឹងនៅក្នុង10ចំណុចនេះយើងនិយាយតែមួយទេយើងយកនិយាយតែចំណុចចុងក្រោយមួយថាចំណុចដែលលោកហ៊ុនសែនចង់ធ្វើដើម្បីសម្បទានឬក៏ចង់សម្រាប់ខ្លួនគឺមិនអាចធ្វើទៅបានលុះត្រាណាតែ
្រកុលគណៈបកសង្គ្រោះជាតិឲ្យមកប្រជាពលរដ្ឋខ្មែរវិញឲ្យមកម្ចាស់ឆ្នោតរបស់គេវិញនោះទើបជាជំរើសដ៏ល្អបំផុតក៏ប៉ុន្តែជំរើសមួយនេះហើយដែលលោកហ៊ុនសែនមិនអាចឲ្យមកទាល់តែសោះហ្នឹងពីព្រោះថាការដែលលោកហ៊ុនសែនឲ្យជំរើសចុងក្រោយដែលចំណុចថាបើកាត់ទោសតែលោកប្រធានកឹមសុខាឬក៏លើកទោសតែលោកប្រធានកឹមសុខាគឺអ្វីអ្វីគ្រប់យ៉ាងនៅតែនៅក្នុងស្ថានភាពយើងហៅថាបរិយាកាសផ្ដាច់ការដដែលដូច្នេះរឿងលោកហ៊ុនសែនប្រកល់ឲ្យគណៈបកសង្គ្រោះជាតិមកវិញវាជារឿងត្រូវធ្វើការសម្រេចចិត្តរបស់លោកហ៊ុនសែនថាតើលោកហ៊ុនសែនត្រៀមចាញ់ហើយឬនៅនៅក្នុងចំណុចត្រៀមចាញ់នេះយើងសំណួរមានតែមួយទេប្រសិនបើលោកត្រៀមចាញ់ហើយយើងក៏មានជំរើស2 3ទៀតសម្រាប់បកលឲ្យលោកហ៊ុនសែនពីព្រោះនៅក្នុងទស្សនៈមួយរបស់គណៈបកសង្គ្រោះជាតិយើងបាននិយាយហើយថាយើងមិនយកខ្មែរណាជាសត្រូវទេពីព្រោះមកដល់ពេលនេះយើងឃើញនៅហានិភ័យរបស់ប្រទេសយើងក្រៅពីការរៀបចំកាត់ព្រំដែនក្រៅពីការរៀបចំធ្វើសន្ធិសញ្ញាបំពេញបន្ថែមក្រៅពីការប្រគល់ដីទឹកដីឲ្យទៅជនបរទេសគ្រប់គ្រងរឿងទាំងអស់ហ្នឹងគឺជារឿងរបស់លោកហ៊ុនសែនត្រូវដោះស្រាយជាមួយបញ្ហាខ្មែរដូច្នេះបើសិនជាលោកហ៊ុនសែនព្រមចរចាឲ្យព្រមដកថយមួយជំហានយើងមានជម្រើសសម្រាប់ឲ្យលោកហ៊ុនសែនដើរដែរលោកមួយក្រាត់ទៅវាមានភាពខុសផ្លេកគ្នាយ៉ាងម៉េចខ្លះរវាងការមិនយកខ្មែរណាជាសត្រូវនិងការមិនឆ្លោះមិនឆ្លើយនៅស្ងៀមមិនធ្វើសកម្មភាពហ្នឹងសូមជួយខុសគ្នានេះគុណការមិនយកខ្មែរណាធ្វើជាសត្រូវក្នុងករណីយើងដឹងថាលោកហ៊ុនសែនបានប្រព្រឹត្តអំពើខុសឆ្គងនិងធ្វើឲ្យវិនិច្ឆ័យកម្មជាតិធ្ងន់ធ្ងរណាស់គុណក៏ប៉ុន្តែប្រសិនបើលោកហ៊ុនសែននៅក្នុងពេលនេះលោកដឹងថាការប្រគួតដោយស្មើមុខគ្នាជាមួយនឹងគណៈបកសង្គ្រោះជាតិលោកត្រូវតែចាញ់ទោះជាយ៉ាងណាក៏លោកត្រូវតែចាញ់ដែរអានេះបើយើងនិយាយអំពីការប្រគួតគ្នាដោយសេរីដោយយុត្តិធម៌ក៏ប៉ុន្តែយើងមិនយកហ៊ុនសែនទៅកាត់ទោសដោយអ្វីដែលលោកហ៊ុនសែនបានទៅកាត់ទោសពលពតអៀងសេរីខៀវសំផននឹងទេយើងមិនចង់កាត់ទោសទេពីព្រោះយើងដឹងថាការបន្តចងអាឃាតចងគំនុំគ្នាតទៅទៀតនេះយើងនឹងរកថ្ងៃបញ្ចប់គ្មានទេយើងចង់ឃើញសង្គមខ្មែរវិលត្រឡប់មករកបរិយាកាសមួយដែលយើងអាចរស់នៅក្នុងប្រទេសមួយយើងដឹងថាលោកហ៊ុនសែនមានទោសកំហុសច្រើនណាស់អំពើក្បត់ជាតិរបស់លោកច្រើនក៏ប៉ុន្តែបើសិនជាលោកសັບចិត្តលើកដៃថាបដូរការដឹកនាំរបបផ្ដាច់ការឲ្យទៅជាលទ្ធិប្រជាធិបតេយ្យដែលជ្រើសរើសឡើងដោយប្រជាពលរដ្ឋហើយការជ្រើសរើសឡើងដោយប្រជាពលរដ្ឋនេះបើទោះជាលោកហ៊ុនសែនដែលអួតអាងថាខ្លួននឹងមានការគ្រប់គ្រងពីប្រជាពលរដ្ឋបើលោកឈ្នះលោកដឹកនាំទៀតទៅក៏ប៉ុន្តែបើលោកចាញ់លោកឲ្យគេដឹកនាំទៅអញ្ចឹងបរិយាកាសថ្មីបើសិនជាយើងចង់បានគឺធ្វើយ៉ាងណាកុំឲ្យលោកហ៊ុនសែននៅចងអាឃាតជាមួយគ្នាហើយដូច្នេះយើងក៏មិនចង់គំនុំយកខ្មែរណាធ្វើជាសត្រូវដែរយើងចង់ឲ្យលោកហ៊ុនសែនក៏អាចរស់នៅក្នុងសង្គមខ្មែរយើងក៏ចង់ឲ្យលោកហ៊ុនសែនសោយសឹកនៅទ្រព្យសម្បត្តិមហាសាលរបស់លោកទៅចុះហើយយើងដឹងថាអ្វីដែលលោកហ៊ុនសែនមានបច្ចុប្បន្ននេះគឺបានមកអំពីអំពើក្បត់ជាតិការលួចប្លន់ប្រទេសជាតិការលក់ជាតិឲ្យតែគេដើម្បីមកធ្វើជាមានជាបានជាលាភសក្ការៈក៏ប៉ុន្តែយើងអត់ចង់សងសក្ដីនឹងទេយើងចង់ឲ្យបរិយាកាសកន្លែងនេះថាយើងវិលមកវិញមកលោកមានត្រំណាលោកនៅតំណែងក៏ប៉ុន្តែផ្ដល់ឱកាសឲ្យកម្ពុជាបានរស់នៅដោយឯករាជ្យកុំឲ្យនៅក្រោមការឈ្លានពានរបស់បរទេសដោយលោកហ៊ុនសែនកំពុងតែប្រកល់ឲ្យគេរាល់ថ្ងៃនេះទេគុណអូខេអរគុណលោកមនសរ័តចំណុចទី10ដែលលោកសំរងស៊ីបានលើកបង្ហាញនោះបើសិនជាកាត់ទោសកឹមសុខាហើយយកទៅបង្ហាញសហគមន៍អន្តរជាតិដោយមានការ
លើកលែងទោសពីព្រះមហាក្សត្រនឹងមិនត្រឹកមិនចប់ទេព្រោះលោកសំនឹងស៊ីលើកឡើងថាកំហុសដែលចោតប្រកាន់នឹងគឺមិនមែនចោតលោកកឹមសុខារងគ្រោះតែកឹមសុខាមួយទេគឺរងគ្រោះអ្នកគ្រប់ត្រួតជាង3លាននាក់រងគ្រោះដល់អ្នកនយោបាយ118នាក់រងគ្រោះដល់ថ្នាក់មូលដ្ឋានក្រមព្រះសាឃុំសង្កាត់នឹងដល់ទៅ57នាក់ហើយតំណាងរាសរបស់គេប្រជាសិវិរបស់គេយុទ្ធនាអស់ហើយដូច្នេះអានឹងវាជាកំហុសចាក់ស្រេះដែលហ៊ុនសែនចង់ស្ទើរតែរោគន្លែងស្រ័យចំណងខ្លួនឯងនឹងមិនបានក៏ប៉ុន្តែយ៉ាងហោចណាស់បើសិនជាជំរឹះចង់ក្រោយហ៊ុនសែនព្រមដោះលែងលោកកឹមសុខាឲ្យធ្វើការសម្របសម្រួលនយោបាយវាអាចនឹងជាដំណោះស្រាយមួយល្អដែរលោកមួយចរិតអញ្ចឹងអ្វីដែលជាសំណើនិងសំណុំពោចុងក្រោយរបស់លោកតើហ៊ុនសែនគូជ្រើសរើសយកផ្លូវណាផ្លូវចោតប្រកាន់លោកកឹមសុខាបន្តឬក៏សម្របសម្រួលឲ្យទាន់ពេលវេលាដើម្បីរក្សាស្ថិរភាពជាតិសូមជឿញចំណុចនេះល្អដែរគុណចំណុចនេះល្អមែនទែនបើសិនជាលោកហ៊ុនសែនគាត់មានចិត្តតែបន្តិចនិយាយអំពីផលប្រយោជន៍ជាតិគាត់និយាយអំពីវាសនាជាតិឬក៏និយាយអំពីប្រជាពលរដ្ឋដែលយើងទាំងអស់គ្នាបានដឹងហើយថាការឈឺចាប់និងការរងគ្រោះរបស់ប្រជាពលរដ្ឋខ្មែរហ្នឹងគឺវាធ្ងន់ធ្ងរណាស់ដូច្នេះរឿងនិយាយថាការសម្បទានការសម្របសម្រួលនយោបាយឬក៏ការជជែកគ្នាឡើងវិញអំពីរកវិធីណាមួយដើម្បីដោះស្រាយបញ្ហានយោបាយសម្រាប់ប្រកលកម្ពុជានេះឲ្យមកប្រជាពលរដ្ឋខ្មែរវិញវាគឺជម្រើសដែលល្អបំផុតដោយអ្វីដែលគណៈបានពិតប្រកេនហើយនឹងជម្រាបជូនបងប្អូនទស្សនិកជនហើយថាយើងមិនចង់យកខ្មែរណាធ្វើជាសត្រូវទេហើយបើសិនជាយើងបង្កើតបរិយាកាសនយោបាយមួយដែលល្អបំផុតដែលលោកហ៊ុនសែនគួរតែជ្រើសរើសហ្នឹងគឺត្រូវទម្លាក់ការចោតឬក៏ទម្លាក់បាត់ចោតគ្រប់យ៉ាងមកលើគណៈបក្សសង្គ្រោះជាតិដែលនៅទីនេះវាអាចនឹងរួចផុតទាំងអ្នកដែលអ្នកទស្សនយោបាយទាំង118អ្នកទាំងលោកប្រធានក្រុមសខាទាំងលោកប្រធានសំរងស៊ីហើយនឹងអាចធ្វើឲ្យអាមេរិកអូស្ត្រាលីកាណាដានឹងក៏រួចផុតអំពីការតាក់ជាប់តាក់ទិនជាមួយនឹងអំពើក្បត់ជាតិដែលរដ្ឋាភិបាលអាយ៉ងមួយនេះបានចាត់ប្រកាន់ពួកគេដែរដូច្នេះយើងនឹងបានបរិយាកាសមួយថ្មីគឺយើងទាំងអស់គ្នាវិលចូលទៅយើងហៅថាវិលចូលទៅធ្វើការរៀបចំសង្គមថ្មីមួយតាមយន្តការប្រជាធិបតេយ្យពិតប្រាកដដែលយើងទាំងអស់គ្នាទាំងលោកហ៊ុនសែនក៏មានឱកាសក្នុងការឃោសនាបោះឆ្នោតចង់លោកហ៊ុនសែនដាក់លោកហ៊ុនម៉ាណែតធ្វើជាបេក្ខជននាយករដ្ឋមន្ត្រីទៅអាណត្តិមុខអាណត្តិក្រោយទៀតក៏វាជារឿងរបស់គណៈបកប្រជាជនឯយើងគណៈបកសង្គ្រោះជាតិគឺយើងនៅតែប្រកាន់គោលការណ៍របស់គណៈបកសង្គ្រោះជាតិដដែលគឺយើងនឹងទៅប្រគល់ប្រជែងគ្នានៅលើទីលានប្រជាធិបតេយ្យបើលោកហ៊ុនសែនយល់ថាប្រជាពលរដ្ឋច្រើនណាស់ពួកយើងតែមកក្តាប់តូចទេចាស់លោកហ៊ុនសែនខ្លាចអីនឹងប្រកួតប្រជែងជាមួយនឹងអ្នកដែលមានការគ្រប់គ្រងតែមួយក្តាប់តូចអញ្ចឹងយើងប្រកួតគ្នាទៅបើគណៈបក្សសង្គ្រោះជាតិចាញ់អានឹងយើងចាញ់ប៉ុន្តែកុំឲ្យយកអំណាចដែលលោកឈ្នះនៃការបោះឆ្នោតខ្លាំងខ្លាយឬក៏ដោយអយុត្តិធម៌ណាមួយមកគំរាមមកបំផ្លាញយើងថាយើងជាក្បត់ជាតិដោយសារពីវេលារបស់យើងអស់ហើយសំណួរមួយចុងក្រោយតើតុលាការហ៊ុនសែននឹងរុះរើនកាត់ក្តីលោកកឹមសុខាក្នុងពេល10ថ្ងៃមុននេះបានទឿនទេសម្រាប់ជាចម្លើយសំណួរចុងក្រោយឲ្យលោកមេងសារ៉ាត់ផ្ដល់ជាទស្សនៈបើសិនជាហ៊ុនសែនកាត់ក្តីមិនទឿនក្នុងរយៈពេល10ថ្ងៃមុនថ្ងៃ12ធ្នូនេះតើបញ្ហាប្រឈមបន្ថែមទៀតអាចនឹងកើតឡើងទេសូមជួយរឿងទាំងអស់នេះដោយអ្វីដែលយើងបាននិយាយហើយកូនសោសំខាន់គឺនៅលើលោកហ៊ុនសែនថាចង់បន្តវិនិច្ឆ័យកម្មជាតិទៅដល់ណាទៀត
ហើយបើសិនជាការសម្រេចចិត្តរបស់លោកហ៊ុនសែនចង់ក្រោយពីព្រោះខ្ញុំកណានិយាយទីនេះគឺមិនចង់និយាយសម្ដៅទៅតុលាការទៀតទេពីព្រោះតុលាការហ្នឹងគឺជាលោកហ៊ុនសែនតែមួយហ្នឹងលោកហ៊ុនសែនចង់ឲ្យកាត់ឈ្នះឈ្នះចាញ់ចាញ់ចង់ឲ្យកាត់កាត់មិនចង់ឲ្យកាត់ក៏ស្រេចតែលើហ៊ុនសែនបញ្ជាបានគ្រប់ម៉ោងដូច្នេះរឿងគឺត្រង់ថាតើលោកហ៊ុនសែនសម្រេចចិត្តប្រឈមជាមួយនឹងស្នាមួយណារវាងខ្លាយទៅជាវីរជនឬក៏ខ្លាយទៅជាអក្រិតជនរបស់ជាតិវីរជននៅទីនេះបើសិនជាលោកហ៊ុនសែនងាកមកបន្ថយបរិយាកាសមកនិយាយឡើងវិញយ៉ាងហោចណាស់លោកហ៊ុនសែនមិនបានធ្វើអ្វីសោះសម្រាប់ប្រទេសទេក៏ប៉ុន្តែយើងនឹងទុកពេលវេលាថាកម្រិតណាដែលលោកហ៊ុនសែននៅរស់នៅបានដូច្នេះបើសិនជាលោកហ៊ុនសែនជ្រើសរើសយកផ្លូវមួយដែលខ្លាយទៅជាអ្នកដែលបន្តការគ្រប់គ្រងរបៀបផ្ដាច់ការការជឿចាប់របស់ប្រជាពលរដ្ឋនឹងកើតឡើងនៅក្រោយពេលដែលហេតុការណ៍ទាំងឡាយអាចនឹងកើតឡើងនៅក្រោយថ្ងៃទី12ធ្នូនេះគឺលោកហ៊ុនសែននឹងប្រឈមមួយជីវិតនេះរហូតដល់ថ្ងៃស្លាប់ទៅវិញគឺលោកអត់មានសេចក្តីសុខទេនឹងគឺហើយកេរ្តិ៍ឈ្មោះរបស់លោកក្រុមគ្រួសារលោកពូជពងរបស់លោកគណៈបករបស់លោកនឹងក្លាយខ្លួនទៅជាអក្រិតជនរបស់ជាតិដូច្នេះលោកហ៊ុនក្នុងការជំរើសនេះ 100% យើងជាប្រជាពលរដ្ឋយើងនៅតែតស៊ូដើម្បីធ្វើការផ្លាស់ប្ដូរឲ្យទាល់តែបានអរគុណលោកមេងសរ៉ាត់ដែលសាប់ពីវេលារបស់យើងបានអស់ហើយថ្ងៃនេះយើងជជែកបានចប់សេចក្តីហើយសូមជូនពរលោកមេងសរ៉ាត់មានសុខភាពល្អនិងសំណាងល្អសម្រាប់កម្មវិធីផ្សាយនៅពេលនេះសូមជម្រើនពរលាលោកតែប៉ុណ្ណេះណាស្វែងគំនិតជូនប្រិយមិត្តទូទាំងជួនក្នុងនិងក្រៅប្រទេសខ្ញុំគណៈអាមាភិបសូមបញ្ចប់ការផ្សាយនេះប៉ុណ្ណេះសូមជម្រើនពរឲ្យលោកស្រីអ្នកគ្រប់គ្រងទូរទស្សន៍ព្រះទិដ្ឋកម្ពុជាមានតាបន្តចែករំលែកពេចទូរទស្សន៍ព្រះទិដ្ឋកម្ពុជាទៅកាន់មិត្តដទៃទៀតដោយលោកស្រីចូលទៅកាន់គណនីរបស់អស់លោកទាំងអស់ viepia www.facebook.com/cambodiasantv លោកស្រីចុចគាំទ្រទូរទស្សន៍ព្រះទិដ្ឋកម្ពុជាដើម្បីចែករំលែកនិងទទួលបានព័ត៌មានល្អទទួលបានព័ត៌មានពិតទាន់ហេតុការណ៍បណ្ដោះបញ្ញាការពីពលរដ្ឋភាពទឹកដីរបស់ខ្លួនខ្ញុំគណៈអាមាភិបសូមបញ្ចប់ការផ្សាយប៉ុណ្ណេះសូមនមស្ការលានិងចម្រើនពរលារាត្រីសួស្តី